នៅសារប្រជុំនៃសាលាខេត្តបាត់ដំបងនៅព្រឹកថ្ងៃពុធ8កើតខែកដឹកឆ្នាំម្សាញ់សប្បុរសពុទ្ធសករាជ2569ត្រឹមថ្ងៃទី29ខែតុលាឆ្នាំ2025រដ្ឋបាលខេត្តបាត់ដំបងដឹកនាំដោយឯកឧត្តមអ៊ុយរីប្រធានក្រុមប្រឹក្សាខេត្តឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបាននិមន្តនិងអញ្ជើញចូលរួមពីព្រះមន្ត្រីសង្ឃព្រមទាំងឯកឧត្តមលោកជំទាវលោកស្រីសមាជិកក្រុមប្រឹក្សាខេត្តអភិបាលរងខេត្តថ្នាក់ដឹកនាំមន្ត្រីរាជការនៃមន្ទីរអង្គភាពស្ថាប័ននានាក្នុងខេត្តបាត់ដំបងជួបជុំគ្នានៅក្នុងឱកាសប្រពៃនៃព្រះរាជពិធីដ៏មហានក្ខត្តឫក្សឧត្តកឧត្តមនៃព្រះរាជពិធីគ្រងព្រះបរមសិរីរាជសម្បត្តិរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសដ៏ឧត្តមឧត្តមនេះឯកឧត្តមសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងបានអានសារលិខិតថ្វាយព្រះពរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលមានខ្លឹមសារថាព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្ររដ្ឋបាលខេត្តបាត់ដំបងសារលិខិតថ្វាយព្រះពរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសព្រះរាជពិធីបុណ្យខួបលើកទី21នៃការគ្រងព្រះបរមសិរីរាជសម្បត្តិបពិតព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជវររកាសដ៏មហាសិរីមង្គលឧត្តមឧត្តមបវរប្រសើរថ្លៃថ្លានិងពោពេញដោយសេចក្តីសំណោះរីករាយជាទីបំផុតនៃព្រះរាជពិធីបុណ្យខួបលើកទី21នៃការគ្រងព្រះបរមសិរីរាជសម្បត្តិដែលនឹងប្រព្រឹត្តទៅនៅថ្ងៃពុធ8កើតខែកដឹកឆ្នាំម្សាញ់សប្បុរសពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី29ខែតុលាឆ្នាំ2025ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាជាក្រុមប្រឹក្សាខេត្តគណៈអភិបាលខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់លំដាប់ថ្នាក់ព្រមទាំងប្រជានុរាស្ត្រទូទាំងខេត្តបាត់ដំបងសូមព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់បំផុតលំអោនកាយចំពោះព្រះមហាករុណាធិគុណនិងសូមក្រាបបង្គំទូលថ្វាយព្រះរាជសព្វសាធុការពរជ័យបវរសួស្តីសិរីវឌ្ឍនាវិបុលសុខមហាប្រសើរគ្រប់ប្រការប្រកបដោយកតញ្ញូតាធម៌និងកតវេទីតាធម៌យ៉ាងស្មោះស្ម័គ្របំផុតថ្វាយព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គទ្រង់មានព្រះរាជកាយពលមមួនខ្លាំងក្លាព្រះរាជសុខភាពល្អបរិបូរណ៍ព្រះរាជបញ្ញាញាណភ្លឺថ្លានិងព្រះជន្មាយុយឺនយូរជាង100ព្រះវស្សាដើម្បីទ្រង់គង់ប្រថាប់គ្រងព្រះបរមសិរីរាជសម្បត្តិជាមលប់ដ៏ត្រជាក់ត្រជុំសុខដុមរមនាចម្រុងចម្រើនថ្កុំថ្កើងរុងរឿងជាអភិយោភាពតរៀងទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះអង្គតែងតែយកព្រះទ័យទុកដាក់អស់ពីកម្លាំងព្រះកាយពលព្រះបញ្ញាញាណក្នុងការបំពេញព្រះរាជកិច្ចប្រកបដោយព្រះគុណធម៌ព្រះព្រហ្មវិហារធម៌និងព្រះទសពិធរាជធម៌ដ៏ឧត្តមឧត្តមថ្លៃថ្លាបំផុតព្រមទាំងជាព្រះរាជមគ្គុទ្ទេសក៍ពេញដោយព្រះគតិបណ្ឌិតជ្រាបវៃក្នុងវិស័យព្រះពុទ្ធសាសនាសង្គមគិច្ចអប់រំសិក្សាធិការសុខុមាលភាពនិងកិច្ចការបរទេសដែលធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពនិងមានភាពរីកចម្រើនជឿនលឿនជាបន្តបន្ទាប់លើគ្រប់វិស័យកិត្យានុភាពជាតិក៏ត្រូវបានលើកកម្ពស់និងល្បីល្បាញលើសកលលោកម្យ៉ាងវិញទៀតព្រះអង្គតែងតែបំពេញនៅព្រះរាជតួនាទីដ៏ឧត្តមឧត្តមថ្លៃថ្លាជានិមិត្តរូបនៃឯកភាពជាតិវឌ្ឍនភាពការបង្រួបបង្រួមជាតិនិងនិរន្តរភាពជាតិព្រមទាំងធ្វើឲ្យប្រជានុរាស្ត្ររបស់ព្រះអង្គបានរស់នៅក្នុងជីវភាពរីកចម្រើនសម្បូរសប្បាយឥតឈប់ឈរស្ថិតក្នុងឱកាសដ៏មហានក្ខត្តឫក្សបវរប្រសើរថ្លៃថ្លានេះទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមលើកអញ្ជលីប្រណម្យបួងសួងដល់គុណបុណ្យព្រះរតនត្រ័យគុណកាយទាំង3ព្រះបារមីនៃទេវតាថែរក្សាព្រះមហាស្វេតឆ័ត្រទេវតាថែរក្សាទឹកដីនៃព្រះរាជាណាចក្រកម្ពុជាវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកបុណ្យបារមីនៃដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរគ្រប់ព្រះអង្គជាពិសេសបុណ្យបារមីនៃដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រ
ព្រះបរមរតនកោដ្ឋសូមតាមជួយទ្រទ្រង់ថែរក្សាការពារនិងអភិបាលប្រោះព្រំនៅព្រះរាជសព្វសាធុការពរជ័យគ្រប់ប្រការថ្វាយចំពោះព្រះករុណាថ្លៃវិសេសជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គទ្រង់សំប្រកបដោយព្រះពុទ្ធិពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកំបីឃ្លៀងឃ្លាតឡើយសូមព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទ្រង់ប្រោសព្រះមេត្តាទទួលនៅអភិវឌ្ឍនកិច្ចដ៏ខ្ពង់ខ្ពស់និងភក្ដីភាពដ៏ស្មោះស្ម័គ្របំផុតពីទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាថ្ងៃពុធ8កើតខែកដិកឆ្នាំម្សាញ់សប្បុរស័កពុរសករាជ2569ត្រូវនឹងថ្ងៃទី29ខែតុលាឆ្នាំ2025អភិបាលខេត្តសុកលូ